មាព្រៃទាំង14នាក់ដែលត្រូវបានចិញ្ចឹមដោយសត្វអ្នកប្រកាសជាធ្លាប់ឮអំពីកូនដែលត្រូវបានចិញ្ចឹមដោយសត្វអ្នកស្រី Julia Fullerton Barton អ្នកថតរូបដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងបានធ្វើការលើកគម្រោង For All Children ដែលនាងបានបង្កើតឡើងនៅរូបភាពប្រវត្តិសាស្ត្ររបស់កុមារដែលធ្លាប់ត្រូវបានចិញ្ចឹមដោយសត្វនៅទូទាំងពិភពលោកនាងបានចងក្រងឯកសារអំពីជីវិតរបស់មនុស្សដែលត្រូវបានគេបោះបង់ចោលឬចាប់ចម្រិតនៅក្នុងរូបថតរបស់នាងរូបភាពទាំងនេះបង្ហាញអំពីជីវិតរបស់កូនក្មេងៗដែលនៅក្នុងព្រៃទី1 Lobo Walker នៅក្នុងប្រទេសមេស៊ីកូនៅក្នុងចន្លោះឆ្នាំ1845ដល់1852នៅក្នុងឆ្នាំ1845ប្រជាជននៅមេស៊ីកូបានឃើញក្មេងស្រីម្នាក់រត់ជាមួយនឹងហ្វូងសត្វចចកក្រោយមកនាងត្រូវបានគេមើលឃើញថាកំពុងស៊ីពពែជាមួយនឹងឆ្កែចចកនៅឆ្នាំ1852នាងត្រូវបានគេឃើញសារជាថ្មីជាមួយនឹងសត្វចចកពីរក្បាលក៏ប៉ុន្តែនៅពេលដែលមនុស្សព្យាយាមមករកនាងរត់ចូលទៅក្នុងព្រៃហើយមិនដែលបានឃើញម្ដងទៀតនោះទេទី2 អណាម៉ាឡាយ៉ានៅក្នុងប្រទេសអ៊ុយក្រែនក្នុងឆ្នាំ1991ក្មេងស្រីនេះត្រូវបានចិញ្ចឹមដោយហ្វូងសត្វឆ្កែនៅក្នុងខេត្តគីណាល់រឿងរ៉ាវនេះត្រូវបានគេជឿថាឪពុកម្ដាយដែលញៀនស្រាបានបោះបង់នាងចោលតាំងពីនៅអាយុ3ឆ្នាំចាប់តាំងពីពេលនោះមកនាងរស់នៅជាមួយនឹងហ្វូងសត្វឆ្កែអស់រយៈពេល6ឆ្នាំឥឡូវនេះនាងមានអាយុជាង30ឆ្នាំហើយនៅជាមួយនឹងកសិដ្ឋានសត្វនៅក្នុង clinic មួយទី3 Samdio នៅក្នុងប្រទេសឥណ្ឌានៅក្នុងឆ្នាំ1972ក្នុងឆ្នាំ1972 Samdio ដែលជាមនុស្សព្រៃម្នាក់ដែលត្រូវបានរកឃើញជាមួយនឹងហ្វូងសត្វចចកនៅឥណ្ឌាគាត់ត្រូវបានគេនាំត្រឡប់ទៅកាន់ពិភពធម្មតាវិញក៏ប៉ុន្តែគាត់មិនដែលចេះនិយាយទេទោះជាយ៉ាងណាក៏ដោយក្មេងប្រុសម្នាក់នេះមិនបានរស់នៅយូរនោះទេហើយក៏បានស្លាប់នៅក្នុងឆ្នាំ1985ទី4មនុស្សបក្សីនៅក្នុងប្រទេសរុស្ស៊ីឆ្នាំ2008ក្មេងស្រីអាយុ7ឆ្នាំម្នាក់ដែលត្រូវបានគេស្គាល់ថាជាមនុស្សបក្សីនោះក៏ត្រូវបានគេរកឃើញនៅក្នុងផ្ទះល្វែងដែលមានបន្ទប់កេងពីររស់នៅជាមួយនឹងសត្វស្លាបរាប់សិបក្បាលនិងម្ដាយរបស់នាងបានចាត់ទុកនាងគឺជាសត្វចិញ្ចឹមអ្នកនឹងភ្ញាក់ផ្អើលបើបានដឹងថាម្ដាយនាងមិនដែលនិយាយជាមួយនឹងនាងនោះទេជាលទ្ធផលក្មេងស្រីនេះមិនចេះភាសាមនុស្សនោះទេបច្ចុប្បន្ននេះនាងកំពុងស្ថិតនៅក្នុងមជ្ឈមណ្ឌលនីតិសម្បទាសម្រាប់ថែទាំផ្លូវចិត្តទី5 Marina Chaman នៅក្នុងប្រទេសកូឡុំប៊ីឆ្នាំ1959ក្មេងស្រីនេះត្រូវបានគេចាប់ពង្រត់នៅក្នុងអាយុ5ឆ្នាំក៏ប៉ុន្តែអ្នកដែលបានចាប់នាងនោះបានទុកនាងចោលនៅក្នុងព្រៃជាមួយនឹងសត្វស្វានាងរស់នៅទីនោះអស់រយៈពេល 2-3 ឆ្នាំក៏ប៉ុន្តែក្រោយមកនាងត្រូវបានជួយសង្គ្រោះដោយអ្នកបបាញ់តែពួកគេបានលក់នាងទៅឲ្យផ្ទះបនបន្ទាប់មកនាងបានរត់ចេញពីទីនោះហើយឥឡូវនេះនាងបានរៀបការយ៉ាងរីករាយនាងកំពុងដឹកនាំជីវិតសប្បាយរីករាយឥឡូវនេះនាងថែមទាំងគឺជាអ្នកនិពន្ធសៀវភៅមួយជាមួយនឹងកូនស្រីរបស់នាងអំពីបទពិសោធន៍ជីវិតដ៏ជូរចត់របស់នាងដែលមានឈ្មោះថាក្មេងស្រីគ្មានឈ្មោះទី6 Madina រឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសរុស្ស៊ីឆ្នាំ2013 Madina គឺជាក្មេងព្រៃម្នាក់ដែលបានរួចជីវិតពីសត្វម្ដាយឪពុករបស់នាងបានបោះបង់ចោលនៅអាយុ3ឆ្នាំតាំងពីពេលនោះមកនាងរស់នៅជាមួយនឹងសត្វឆ្កែនៅឆ្នាំ2013នាងត្រូវបានគេជួយសង្គ្រោះដោយក្រុមសង្គមកិច្ចឥឡូវនេះគ្រូពេទ្យកំពុងតែថែរក្សានាងទី7 Jenny រឿងរ៉ាវនេះកើតឡើងនៅក្នុងសហរដ្ឋអាមេរិកឆ្នាំ1970រឿងរបស់ Jenny គឺឈឺចាប់ខ្លាំងណាស់ឪពុករបស់នាងមានអារម្មណ៍ថានាងមានបញ្ហាស្មារតីដូច្នេះគាត់បានចាក់សោនាងនៅក្នុងបន្ទប់អស់រយៈពេល10ឆ្នាំទោះជាយ៉ាងណាក៏ដោយម្ដាយរបស់នាងបានប្រឆាំងនឹងការឃុំខ្លួនរបស់នាងហើយបានយកនាងចេញពីការឃុំឃាំងតែម្នាក់ឯងម្ដាយរបស់នាងបានយកនាងទៅសេវាថែទាំកុមារដែលជាកន្លែងដែលពួកគេរកឃើញថា Jenny មិនដឹងអំពីរបៀបដើរឬនិយាយនាងគឺជាក្មេងស្រីធម្មតាមែនក៏ប៉ុន្តែនាងមិនចេះនិយាយអ្វីនោះទេទី8ក្មេងប្រុស Clara Khan ស្ថិតនៅក្នុងប្រទេសឥណ្ឌាឆ្នាំ1912ក្មេងប្រុសនេះត្រូវបានគេបោះបង់ចោលនៅក្នុងព្រៃមួយវាគឺជារឿងដ៏មិនគួរឲ្យជឿទេដែលថា Clara Khan បានចិញ្ចឹមក្មេងប្រុសនេះ Clara Khan បានស្លាប់នៅពេលដែលក្មេងប្រុសនេះមានអាយុ5ឆ្នាំ
ក្រោយមកគាត់ក៏ត្រូវបានជួយសង្គ្រោះដោយក្រុមមនុស្សគាត់ដើរតួយ៉ាងសកម្មដូចជាខ្លាគាត់រត់ដោយជើងទាំង4ហើយគាត់មិនចូលចិត្តឲ្យនរណាម្នាក់មកជិតគាត់នោះទេទោះជាយ៉ាងណាក៏ដោយគាត់បានក្លាយជាមនុស្សធម្មតាវិញបន្ទាប់ពីប៉ុន្មានឆ្នាំក្រោយមកក្មេងប្រុសម្នាក់នេះបានក្លាយជាមនុស្សខ្វាក់ដោយសារតែជំងឺភ្នែកឡើងបាយទី9ស៊ូជីតគូម៉ារឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសហ្វីជីឆ្នាំ1978ស៊ូជីតកើតមកមានភាពមិនប្រក្រតីនៅក្នុងគ្រួសារក្រីក្របំផុតម្ដាយរបស់គាត់បានធ្វើអតិឃាតហើយឪពុករបស់គាត់ត្រូវបានសម្លាប់ដូច្នេះជីដូនជីតារបស់គាត់បានចាក់សោគាត់នៅក្នុងកសិដ្ឋានចិញ្ចឹមមាន់ដែលគាត់ត្រូវបានចិញ្ចឹមដោយសត្វមាន់ក្រោយមកនៅអាយុ11ឆ្នាំពេលដែលជីដូនជីតារបស់គាត់បានស្លាប់គាត់ត្រូវបានគេនាំទៅផ្ទះមនុស្សចាស់ដោយសារតែចរិតនិងកាយវិការដូចជាសត្វមាន់ដូច្នេះពួកគេបានចងគាត់ជាមួយនឹងក្រេអស់រយៈពេល20ឆ្នាំលុះដល់គាត់អាយុ30ឆ្នាំគាត់បានរស់នៅជាមួយនឹងអ្នកស្រី Elizabeth Clinton ដែលបានជួយសង្គ្រោះគាត់ទី11កាម៉ាឡានិងអាមេឡារឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសឥណ្ឌានៅក្នុងឆ្នាំ1920កាម៉ាឡានិងអាមេឡាគឺជាស្ត្រី2នាក់ដែលរស់នៅជាមួយនឹងហ្វូងសត្វនៅក្នុងប្រទេសឥណ្ឌាទោះយ៉ាងណាពួកគេត្រូវបានជួយសង្គ្រោះដោយព្រះមហាក្សត្រទ្រង់បាននាំពួកគេទៅផ្ទះដែលពួកគេប្រព្រឹត្តដូចជាសត្វពួកគេបានថមឡើងជាមួយគ្នាពួកគេបានស៊ីសាច់ឆៅពួកគេទាំងពីរនាក់មិនអាចរស់នៅបានយូរឡើយអាម៉ាឡាបានស្លាប់នៅឆ្នាំដដែលនៅពេលដែលនាងត្រូវបានគេជួយសង្គ្រោះហើយកាមេឡាបានស្លាប់នៅអាយុ17ឆ្នាំទី11អ៊ីវ៉ាន់មេស៊ូកូរឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសរុស្ស៊ីឆ្នាំ1998អ៊ីវ៉ាន់គឺជាកុមារម្នាក់ក្នុងចំណោមកុមារក្មេងៗទាំងនោះត្រូវបានគេរំលោភបំពានខាងផ្លូវកាយនិងផ្លូវចិត្តដោយគ្រួសាររបស់គាត់ដូច្នេះគាត់បានសម្រេចចិត្តរត់ចេញពីផ្ទះនៅអាយុ4ឆ្នាំបន្ទាប់មកគាត់បានរស់នៅជាមួយនឹងហ្វូងសត្វឆ្កែគាត់ធ្លាប់សុំអាហារនៅតាមដងផ្លូវនិងចែករំលែកជាមួយនឹងសត្វឆ្កែបន្តិចម្ដងឆ្កែទាំងនោះបានក្លាយទៅជាមិត្តល្អរបស់គាត់ប៉ុន្មានឆ្នាំក្រោយមកក្មេងប្រុសនោះត្រូវបានគេជួយសង្គ្រោះនិងបានយកគាត់ទៅកាន់មជ្ឈមណ្ឌលថែទាំកុមារឥឡូវនេះគាត់មានជីវិតសាមញ្ញជាមនុស្សធម្មតាទី12 Maria Angelique Mamie Lecblanc រឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសបារាំងឆ្នាំ1731មេស្រីនេះរស់នៅក្នុងព្រៃនៃប្រទេសបារាំងអស់រយៈពេល10ឆ្នាំនាងបរិភោគសត្វស្លាបកង្កែបនិងស្លឹកឈើហើយច្បាំងជាមួយនឹងសត្វព្រៃក្រោយមកនាងត្រូវបានក្រុមសាសនាជួយសង្គ្រោះនៅអាយុ19ឆ្នាំក្រោយមកនាងបានក្លាយជាជីដូនម្នាក់ហើយបានស្លាប់នៅអាយុ63ឆ្នាំទី13 John Sosebuna រឿងរ៉ាវនេះកើតឡើងនៅក្នុងប្រទេសអ៊ូកាំងដានៅក្នុងឆ្នាំ1931John ដែលជាកូនមនុស្សព្រៃម្នាក់បានភៀសខ្លួនទៅក្នុងព្រៃនាពេលដែលនាងឃើញឪពុកសម្លាប់ម្ដាយនាងត្រូវបានចិញ្ចឹមដោយសត្វស្វាបន្ទាប់ពី3ឆ្នាំក្រោយមកគាត់ត្រូវបានចាប់ខ្លួននិងនាំយកទៅក្នុងចំណោមមនុស្សក្រោយមកគាត់បានរៀនភាសាហើយបានរកឃើញថាគាត់មានសម្លេងល្អឥឡូវនេះគាត់មានប្រជាប្រិយភាពសម្រាប់សម្លេងរបស់គាត់ទី14នោះគឺ Victor ដែលជាក្មេងប្រុសនៃព្រៃ Aveyron នៃប្រទេសបារាំងក្នុងឆ្នាំ1797ក្នុងឆ្នាំ1800ក្មេងប្រុសម្នាក់នេះត្រូវបានគេរកឃើញនៅក្នុងព្រៃនៅភាគខាងត្បូងនៃប្រទេសបារាំងគាត់មិនដឹងអ្វីអំពីមនុស្សនិងជីវិតរបស់ពួកគេទេគាត់ត្រូវបានបញ្ជូនទៅកាន់មជ្ឈមណ្ឌលថែទាំក៏ប៉ុន្តែគាត់មិនដែលចេះនិយាយនោះទេហើយគាត់បានស្លាប់នៅអាយុ40ឆ្នាំ